មួយទៀតគឺ reference preposition reference preposition វាជា preposition ដាក់មកដើម្បីយោងទៅលើអ្វីមួយ ដាក់មកដើម្បីសំអាងទៅលើអ្វីមួយ ពាក្យថា reference គឺយោង គឺវាយោងទៅដល់អ្វីមួយ ណា វាយោងទៅដល់អ្វីមួយ នេះ ឃើញ ណា reference preposition សំដៅដល់ preposition that indicate ថា people or thing being referred to ឃើញ ណា មនុស្សឬក៏សត្វ ដែលគេកំពុងតែសំដៅដល់ នៅក្នុងការនិយាយនិង នៅក្នុងការសរសេរ គឺយោងទៅលើមនុស្សឬក៏ អ្វីមួយ preposition ទាំងនោះរួមមាន according to depending on as per in accordance with according to this document យោងទៅតាមឯកសារនេះ you still owe us 2000 pounds នេះបើយោងទៅតាមឯកសារនេះណាអ្នកឯងនៅជាពាក់ពួកយើង 2000 pounds ទៀតឃើញអត់យោង reference preposition គឺជា preposition ដែលតាក់ដើម្បីយោងទៅដល់អ្វីមួយ យោងទៅដល់អ្នកនរណាម្នាក់ឃើញទេគេដាក់យោង which is preposition តែបើអត់ដឹងឈ្មោះអី យើងហៅវាថាជាស្អី preposition ឃើញទេខ្ញុំក៏ដាក់ឈ្មោះវាទៅ you've been absent 6 times according to our records អ្នកឯងវត្តមាន 6 ដង ហើយ នេះបើយោងទៅតាមរបាយការណ៍របស់ពួកយើង មានន័យថារបាយការណ៍ដែលគាត់ទុកហ្នឹង យោងទៅតាមប៉ុណ្ណឹង អញ្ចឹងទេអានេះប្រែថាយោងទៅតាមណាយោងទៅតាម អញ្ចឹងទេយើងបកចឹងបានណាយើងបកចឹងបាន នេះជាប្រភេទនៃ preposition ណាទាំងអស់ 12 ប្រភេទ អញ្ចឹងទេគឺពេលដែលយើងអានសៀវភៅបរទេស យើងអាចមិនឃើញមានប្រភេទមួយចំនួន ដែលខ្ញុំបានសរសេរថែមចូល អញ្ចឹងណាតែយើងមើលទៅណាយើងមើលទៅថា ទៅភពបរទេសអត់មានទៅសេអញ្ចឹងលោកគ្រូតិចខុសទៅអត់អីទេយើងមើលទៅថាតើតួប្រេសិនហ្នឹងមានអត់នៅក្នុងការប្រើប្រាស់ភាសាអង់គ្លេសមានទាំងអស់ហ្នឹងមានមិនមែនគ្រូជប់ឡើងទេណាមានហើយបើមានយើងគិតថាបើមានហៅឈ្មោះវាអញ្ចឹងត្រូវអត់សំខាន់មើលមុខងារទៅថាវាតាក់បង្ហាញពីអីវាតាក់បង្ហាញពីការយោងអាអូខេហៅឈ្មោះវាទៅ reference preposition បើវាតាក់ដើម្បីបង្ហាញពីពេលវេលាយើងហៅ time preposition បានហើយហ្នឹង ចុះវាតាក់ដើម្បីបង្ហាញពី reference យើងហៅអីបានបណ្ដាក់ reference preposition ទៅ បើវាតាក់ដើម្បីបង្ហាញពី concession ហេតុអីមិនហៅ concessive preposition ទៅ បើវាតាក់ដើម្បីបង្ហាញពី example ហេតុអីមិនហៅ example preposition ទៅ នេះជាតក្កៈដែលខ្ញុំយកវាមកចងក្រងទៅជា rule បែបនេះហើយខ្ញុំហៅឈ្មោះវាបែបហ្នឹង អូខេ